ជាសួរពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះនាងខ្ញុំមិនមែនមកប្រម៉ូទថានាងខ្ញុំឆ្លាតឬមួយក៏មានភាពក្លាហានអីទេប៉ុន្តែវីដេអូនេះធ្វើឡើងដើម្បីជាការឆ្លើយតបពាក់ព័ន្ធទៅនឹងការសនំពររបស់ពុកម៉ែបងប្អូនដែលកន្លងមកតែងតែសនំពរឲ្យនាងខ្ញុំចែករំលែកក៏ដូចជាមានសំណួរផ្សេងដោយសារតែពួកគាត់នឹង appreciate ឬមួយក៏បានស្រឡាញ់ពេញចិត្តអរគុណនៅអ្វីដែលនាងខ្ញុំបានធ្វើហើយឲ្យខ្ញុំ share ថាតើមានហេតុផលអ្វីខ្លះជំរុញឬក៏ធ្វើឲ្យនាងខ្ញុំនឹងខ្លាចជានាងខ្ញុំនៅក្នុងគណៈពេលបច្ចុប្បន្នដោយសារតែនៅលើគេហទំព័រជាពិសេស channel YouTube របស់នាងខ្ញុំហ្នឹងខ្ញុំតែងតែចែករំលែកទៅលើនយោបាយសេដ្ឋកិច្ច critical thinking ឬមួយក៏ការគិតការថ្លឹងថ្លែងអីផ្សេងណាបើទោះបីជានាងខ្ញុំហ្នឹងអត់មាន background ឬមួយក៏ឫសគល់មកពីអ្នកនយោបាយអ្នកតំណែងអន្តរជាតិអីក៏ដោយប៉ុន្តែ background របស់ខ្ញុំបែរទៅជាវិស្វករទៅវិញអញ្ចឹងទៅពួកគាត់កន្លងមកហ្នឹងគឺឆ្ងល់ថាតើខ្ញុំបានឆ្លងកាត់អ្វីខ្លះឬមួយក៏តើអ្វីខ្លះដែលរួមចំណែកធ្វើឲ្យនាងខ្ញុំខ្លាយជានាងខ្ញុំដូចសពថ្ងៃដែលមកអង្គុយនៅទីនេះហើយចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាជាពិសេសពាក់ព័ន្ធទៅនឹងការគិតអីផ្សេងហ្នឹងតាមពិតទៅខ្ញុំចង់ប្រាប់ជាមុនថាពីដំបូងឡើយគឺខ្ញុំមិនមែនជាខ្ញុំរាល់ថ្ងៃនេះទេខ្ញុំអត់បានចេះនៅអ្វីដែលខ្ញុំចេះរាល់ថ្ងៃនេះទេហើយរាល់ថ្ងៃហ្នឹងបើសិនជាខ្ញុំនិយាយតាមត្រង់ទៅខ្ញុំក៏អត់ហ៊ានឬក៏អត់គិតអត់មានទំនុកចិត្តគិតថាខ្លួនឯងនឹងជាមនុស្សចេះមនុស្សប៉កែអីដែរប៉ុន្តែគ្រាន់តែថាហ្នឹងហើយបើសម្រាប់អ្នកដែលគាត់ appreciate អ្នកដែលគាត់គិតថាខ្ញុំប៉កែខ្ញុំយល់ដឹងច្រើនឬមួយក៏ពេញចិត្តនៅអ្វីដែលនាងខ្ញុំកំពុងមានសពថ្ងៃហ្នឹងនឹងឲ្យខ្ញុំមកទីនេះគឺដើម្បីចែករំលែកហើយគ្រាន់តែចង់ប្រាប់ថាតាមពិតទៅពីដំបូងឡើយគឺខ្ញុំអត់បានដឹងច្រើនចេះច្រើនឬមួយក៏មានភាពក្លាហានហើយពាក់ព័ន្ធទៅនឹងការនិយាយហ្នឹងវាអត់ smooth អត់រលូនដោយដែលពុកម៉ែបងប្អូនទាំងអស់គ្នាបានឃើញទេប៉ុន្តែនៅពេលដែលយើងអនុវត្តដដែលខ្ញុំធ្វើវាជារៀងរាល់ថ្ងៃហើយរាល់ពេលរាល់វីដេអូដែលខ្ញុំយកមកចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាគឺខ្ញុំតែងតែទៅ research មើលវាបន្ថែមដែលបានន័យថាគឺខ្ញុំបានទៅរៀនបន្ថែមពីរាល់គ្រប់វីដេអូពីរាល់គ្រប់ព័ត៌មានឬក៏អត្ថបទដែលខ្ញុំយកមកចែករំលែកអញ្ចឹងទៅពីមួយថ្ងៃទៅមួយថ្ងៃពីមួយវីដេអូទៅមួយវីដេអូហ្នឹងគឺខ្ញុំតែងតែទទួលបានចំណេះដឹងបន្ថែមចេះបន្ថែមពីអត្ថបទទាំងអស់ហ្នឹងហើយនៅក្នុងនេះខ្ញុំមានប្រហែលចំណុចដែលចង់មកចែករំលែកពុកម៉ែបងប្អូនទាំងអស់គ្នាទី1ពាក់ព័ន្ធទៅនឹងការប្រមូលព័ត៌មានអញ្ចឹងពាក់ព័ន្ធទៅនឹងការប្រមូលព័ត៌មានហ្នឹងគឺយើងមិនមែនគ្រាន់តែធ្វើមិនដើម្បីទទួលបានព័ត៌មានឬក៏ដឹងព័ត៌មានទេក្នុងហ្នឹងវាមានច្រើនចំណុចដែរប៉ុន្តែពាក់ព័ន្ធទៅនឹងការទទួលព័ត៌មានជាពិសេសបែបលក្ខណៈថាព័ត៌មានទូទៅឬក៏រឿងពីធម្មជាតិអីហ្នឹងខ្ញុំចង់ឧទានប្រាប់ជូនពុកម៉ែបងប្អូនទាំងអស់គ្នាថាអញ្ចឹងខ្ញុំគឺជាក្មេងម្នាក់ដែលធំឡើងនៅបរិយាកាសតុកកាហ្វេក្នុងទៀមកាហ្វេអញ្ចឹងទៀមកាហ្វេកាលពីមុនណាគឺជាបណ្ដុំព័ត៌មានដែលមកពីគ្រប់ទិសទីព័ត៌មានលឿនព័ត៌មានរហ័សមានព័ត៌មានទាន់ហេតុការណ៍មានព័ត៌មានคล้ายคล้ายពាក្យចចាមអារាមគ្រប់យ៉ាងវាបណ្ដុំនៅតុកកាហ្វេទាំងអស់ហើយកាលពីជាង10ឆ្នាំមុនឬក៏សម័យកាលដែលខ្ញុំនៅក្មេងៗ5-10ឆ្នាំមុន7-8-10ឆ្នាំមុនអីហ្នឹងអញ្ចឹងយើងអត់មាន social media អីដូចសពថ្ងៃទេព័ត៌មានដែលយើងទទួលបានឬក៏ចង់ដឹងរឿងអីគឺយើងត្រូវទៅអង្គុយនៅតុកកាហ្វេហើយដោយសារតែផ្ទះនេះខ្ញុំហ្នឹងបើកទៀមកាហ្វេអញ្ចឹងម៉ោង 4 ម៉ោង 5 ភ្លឺមានចាស់មកអង្គុយពេញនឹងហើយគាត់ប្រុកប្រាជ្ញគ្នាហើយអញ្ចឹងវាคล้ายទៅជាទម្លាប់ដែលធ្វើឲ្យខ្ញុំហ្នឹងបានន័យថាយើងចង់មិនចង់គឺយើងស្ដាប់ឮអញ្ចឹងវាទម្លាប់ដែលតិចយើងហ្នឹងគឺតែងតែបើកតែម្ដងហើយយើងមិនត្រឹមតែបើកភ្នែកបើកតិចយើងបើកការគិតដូចគ្នាដោយសារតែយើងទទួលបានគំនិតផ្សេងអញ្ចឹងចាស់គាត់និយាយគ្នាគាត់ប្រុកប្រាជ្ញគាត់ share ពីគំនិតរបស់គាត់ទីហោប្រធានបទអីមួយអញ្ចឹងម្នាក់គាត់មានគំនិតនេះម្នាក់គាត់មានគំនិតនោះខ្ញុំអត់ទទួលឬក៏ខ្ញុំអត់ត្រឡប់ទទួលបានស្ដាប់តែមួយជ្រុងឯងអញ្ចឹងបានន័យថាតាំងពីទូចមកគឺខ្ញុំតែងតែស្ដាប់ឮនៅការតចែកការបញ្ចេញមតិទៅវិញទៅមកហើយអាហ្នឹងក៏ជាឫសគល់មួយដែលខ្ញុំតែងតែមានទម្លាប់បានន័យថាពិចារណាពិនិត្យបច្ច័យបន្ថែមថារឿងហ្នឹងវាពិតឬក៏អត់ make sense ឬក៏អត់អីចឹងទៅខ្ញុំអត់ចេះតែជឿទេហើយរឿងខ្លះយើងធ្លាប់ឆ្លងកាត់ចឹងទៅពីមួយរឿងទៅមួយរឿងពីមួយថ្ងៃទៅមួយថ្ងៃដែលយើងឆ្លងកាត់ហើយគឺយើងតែងតែរៀនពីវាដូចគ្នាអញ្ចឹងនៅក្នុងហ្នឹងគឺវាឈានចូលដល់មួយចំណុចទៀតពាក់ព័ន្ធទៅនឹងការបែងចែកធ្វើម៉េចយើងដឹងថាព័ត៌មានណាពិតព័ត៌មានណាមិនពិតសមហេតុផលឬក៏អត់យើងមិនមែនចេះតែជឿដូចខ្ញុំផ្ទាល់ចឹងគឺយើងអត់ចេះតែជឿទេតែយើងក៏មិនមែនរឹងដែរគឺមិនមែនរឹងទទួលឬក៏ស្ដាប់ជឿតែគណិតខ្លួនឯងគឺយើងត្រូវស្ដាប់អ្នកដទៃហើយហ្នឹងក៏វាមានឫសគល់មកពីចំណុចទី1ដែលនាងខ្ញុំបានរៀបរាប់ដែរហើយពាក់ព័ន្ធទៅនឹងការបែងចែកឬក៏ការជឿហ្នឹងពាក់ព័ន្ធទៅនឹងអ្វីដែលឆ្លងកាត់ពីក្មេងមកដូចដែលរៀបរាប់ហ្នឹងមួយហើយមួយទៀតដែលធ្វើឲ្យខ្ញុំ strong នៅក្នុងការជ្រើសរើសនៅក្នុងការវិភាគបែងចែកហ្នឹងខ្ញុំគិតថាគឺការរៀនសូត្ររបស់ខ្ញុំនឹងឯងដោយពុកម៉ែបងប្អូនទាំងអស់គ្នាដឹងហើយឬក៏ខ្ញុំជម្រាបជូនគឺខ្ញុំជាអ្នករៀនខាង engineer រៀនខាងវិស្វករអញ្ចឹងខ្ញុំគិតថា
មុខវិជ្ជាដែលយើងរៀននៅក្នុងសាលាហ្នឹងគឺផ្ដល់ឲ្យយើងនៅ critical thinking ឬក៏ការគិតការវិភាគថ្លឹងថ្លែងយើងខ្ញុំមិនដឹងថាមិនគេប៉ុន្តែខ្ញុំគិតថាអ្វីដែលខ្ញុំរៀនឬក៏ឆ្លងកាត់នៅក្នុងសាលានៅក្នុងសាកលវិទ្យាល័យ5ឆ្នាំកន្លងមកហ្នឹងគឺផ្ដល់ឲ្យខ្ញុំនៅការដោះស្រាយបញ្ហាហើយដើម្បីដោះស្រាយបញ្ហាហ្នឹងគឺយើងតែងតែសម្លឹងទៅមើលឬគល់នៃបញ្ហាប្រភពនៃបញ្ហាតើវាមកពីប្រភពណាហើយយើងអាចយកអាហ្នឹងមក convert ឬមួយក៏យកមក transform វាយកមកធ្វើម៉េចឲ្យវាពាក់ព័ន្ធនៅក្នុងជីវិតពិតបានន័យថាយើងប្រៀបធៀបដូចការយើងធ្វើលំហាត់ឬមួយក៏អីចឹងយើងទៅរកឬគល់នៃបញ្ហាជីវិតយើងនឹងដូចគ្នាខ្ញុំចាប់អារម្មណ៍ឃើញថាខ្ញុំចាប់ផ្ដើមចេះសួរខ្លួនឯងដោយដែលខ្ញុំធ្លាប់ចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាចឹងខ្ញុំសួរថាដើម្បីអីខ្ញុំសួរថាដើម្បីអីហេតុអីយើងធ្វើអាហ្នឹងទៅដើម្បីអីហេតុអីបើយើងធ្វើអាហ្នឹងហើយតើហេតុអីបើយើងធ្វើអាហ្នឹងវាមកពីណាវាមានឫសគល់មកពីណាហើយខ្ញុំសួរតពីតណៈមតណៈទៅមតណៈចឹងទៅរហូតទៅដល់យើងឃើញឫសគល់យើងឃើញនៅប្រភពបញ្ហាហើយមួយវិញទៀតក្រៅពីយើងដោះស្រាយបញ្ហាមើលឃើញនឹងឫសគល់បញ្ហាអាហ្នឹងគឺជាការគិតត្រឡប់ថយក្រោយនៅក្នុងការស្វែងរកឫសគល់បញ្ហាហ្នឹងប៉ុន្តែមួយទៀតគឺយើងស្រឡឹងទៅមើលខាងមុខថាតើវាមានភាពដែលអាចកើតមានហ្នឹងវាមានអីគេខ្លះហ្នឹងក៏ពាក់ព័ន្ធទៅ statistic ដូចគ្នាវាពាក់ព័ន្ធទៅនឹងមុខវិជ្ជាគណនាគឺយើងអាច predict ដឹងយើងអាចប៉ាន់ស្មានដឹងថាតើថ្ងៃខាងមុខហ្នឹងនឹងមានរឿងអ្វីកើតឡើងខ្លះអញ្ចឹងអាហ្នឹងក៏ពាក់ព័ន្ធទៅនឹងជំនាញរឹងដូចគ្នានៅក្នុងការប៉ាន់ស្មានថាតើនៅថ្ងៃខាងមុខហ្នឹងអាចមានរឿងអីកើតឡើងបើសិនជាការសម្រេចចិត្តយើងជ្រើសរើសយកផ្លូវនេះឬក៏ធ្វើបែបនេះវាអាច affect ឬមួយក៏ជះឥទ្ធិពលទៅលើអីខ្លះអញ្ចឹងទៅហើយមួយវិញទៀតហ្នឹងគឺពាក់ព័ន្ធទៅនឹងប្រភពនៃព័ត៌មានពាក់ព័ន្ធទៅនឹងប្រភពនៃព័ត៌មានហ្នឹងបើសិនជាយើងនិយាយនៅក្នុងកម្មវិធីសិក្សាគឺគេឲ្យយើងហ្នឹងស្គាល់នៅប្រភពព័ត៌មានដែលអាចយកជាការបានឬក៏ថាយើងអាចទុកចិត្តបានណាចឹងអាហ្នឹងយើងក៏អាចប្រៀបធៀបវាមកនឹងជីវិតពិតយើងដូចគ្នាដែរជីវិតនៅខាងក្រៅសាលាហ្នឹងគឺវាដូចគ្នាបើព័ត៌មាននៅក្នុងសង្គមវិញគឺយើងត្រូវដឹងយើងត្រូវវាយតម្លៃទៅលើចរិតលក្ខណៈបុគ្គលហ្នឹងការផ្ដល់ជូនគាត់ផ្សេង background គាត់អីចឹងទៅហើយពាក់ព័ន្ធទៅនឹងប្រភពព័ត៌មានហ្នឹងគឺយើងត្រូវដឹងត្រូវមើលថាតើប្រភពព័ត៌មានហ្នឹងវាមានឬក៏រឹងមាំឬក៏អត់កន្លែងហ្នឹងយើងអាចជឿទុកចិត្តបានអត់1 2 3ហើយអ្វីដែលសំខាន់ពាក់ព័ន្ធទៅនឹងការយល់ខ្ញុំគិតថាបើសិនជាពុកម៉ែបងប្អូនទាំងអស់គ្នាដែលជាអ្នកតាមដានវីដេអូរបស់ខ្ញុំជាប់ភាគច្រើនគឺខ្ញុំចែករំលែកពីការយល់ឃើញរបស់ខ្ញុំហើយខ្ញុំគិតថាមានអ្នកដែលគាត់ចាប់អារម្មណ៍ដែរពាក់ព័ន្ធទៅនឹងការយល់ឃើញរបស់ខ្ញុំគាត់គិតថាយកឃើញទូលំទូលាយអីហ្នឹងគឺវាពាក់ព័ន្ធទៅនឹង2ចំណុចហ្នឹងចូលគ្នាគឺបានន័យថាគឺយើងត្រឡប់ទៅណាមកណាហ្នឹងគឺយើងបើកទាំងភ្នែកបើកទាំងត្រចៀកកន្លែងហ្នឹងខ្ញុំអត់ដឹងនិយាយថាមិនដែរប៉ុន្តែបានន័យថាខ្ញុំគឺមានត្រឡប់ចាប់អារម្មណ៍នៅអ្វីជុំវិញខ្លួនពេលយើងទៅណាមកណាអីចឹងទៅគឺយើងមានញៀនយើងឆាប់ដឹងពីអ្វីដែលកើតឡើងជុំវិញខ្លួនឆាប់យល់ពីស្ថានភាពទាំងអស់ហ្នឹងទាំងដែលពេលខ្លះក៏ពុកម៉ែបងប្អូនទាំងអស់គ្នាឃើញដែរថាខ្ញុំពិបាកនឹងបញ្យល់ពេលខ្ញុំយល់ប៉ុន្តែវាអត់មានផុសតាងអញ្ចឹងអាហ្នឹងពេលខ្លះវាក៏ជាជំនួយមួយដូចគ្នាហើយទាំងអស់ហ្នឹងវាបានន័យថាវាមកពីការហ្វឹកហាត់អញ្ចឹងទី1ហ្នឹងគឺពាក់ព័ន្ធទៅនឹងខ្ញុំនៅក្នុងសង្គមដែលមានការតចែកដេញដោលមានការបញ្ចេញមតិពីលើចំហក៏ដូចជាបញ្ហាផ្សេងមកពីកំហុសផ្សេងគ្នាហើយមួយទៀតហ្នឹងអ្វីដែលសំខាន់បំផុតហ្នឹងគឺទំនួលខុសត្រូវហើយនឹងភាពច្បាស់លាស់នៅក្នុងខ្លួនយើងមិនខ្វល់ថាអ្នកដតីនិយាយមកប៉ុណ្ណាទេយើងអាចទទួលយកទាំងអស់ហើយយើងក៏មិនអាចច្រានចោលទាំងអស់ដែរគឺយើងត្រូវឆ្លងកាត់ត្រូវចម្រាញ់មួយកម្រិតទៀតថាតើមួយណាដែលមានហេតុផលជាងហើយយើងមានកំណត់អីបន្ថែមពីលើនឹងអត់ហើយនៅក្នុងលទ្ធភាពនៃការបែងចែកឬក៏ចម្រាញ់ថាកំណត់ណាមួយដែលវា work ឬមួយក៏វាល្អសម្រាប់យើងនឹងតើតើយើងនឹងមានសមត្ថភាពមានចំណេះដឹងមាន basic គ្រប់គ្រាន់នៅក្នុងការបែងចែករឿងទាំងអស់នឹងដែរអញ្ចឹងអ្វីដែលនេះខ្ញុំរៀបរាប់មកពីលើពីបទពិសោធន៍ពីការឆ្លងកាត់ពីសង្គមដែលខ្ញុំធំធាត់ឡើងអីហ្នឹងវាគឺជាចំណែកគូផ្សំប៉ុន្តែចំណុចរឹងដែលសំខាន់ខ្ញុំគិតថាគឺការសិក្សារៀនសូត្រការបញ្ចប់ថ្នាក់សិក្សាហ្នឹងគឺសំខាន់បំផុតអញ្ចឹងខ្ញុំគិតថាអ្វីដែលធំបំផុតមកឲ្យខ្ញុំនៅក្នុងចំណុចនេះខ្ញុំគិតថាការសិក្សារៀនសូត្រព្រោះថាទោះបីជាខ្ញុំទទួលបានព័ត៌មានច្រើនធំធាត់នៅក្នុងបរិយាកាសបែបហ្នឹងប៉ុន្តែបើសិនជាខ្ញុំអត់ទទួលបានការសិក្សារៀនសូត្រទេការវែកញែកការវាយតម្លៃការថ្លឹងថ្លែងរបស់ខ្ញុំក៏អត់អាចបានមកដល់ចំណុចហ្នឹងដែលខ្ញុំមានសប្តាហ៍ថ្ងៃហ្នឹងដែរអាចនឹងភ្លាវជាងហ្នឹងអីចឹងទៅព្រោះថារឿងទាំងអស់ដែលខ្ញុំបានរៀបរាប់ថាខ្ញុំបានពីបរិយាកាសជុំវិញខ្ញុំហ្នឹងគឺខ្ញុំមានមកតាំងពីទូចហើយប៉ុន្តែខ្ញុំបានស្រឡឹងទៅមើលការគិតរបស់ខ្ញុំកាលពី5 6ឆ្នាំមុនការ share របស់ខ្ញុំនៅលើបណ្ដាញសង្គមអីហ្នឹងខ្ញុំនិយាយតាមត្រង់ថាខ្ញុំក៏លេចមើលខ្លួនឯងកាលពី4 5ឆ្នាំមុនដែលខ្ញុំអត់ទាន់រៀនចប់កណិតនឹកខ្ចីហ្នឹងគឺខ្ញុំភ្លាវខ្លាំងមែនតើ
ពាក់ព័ន្ធទៅនឹងការបច្ចេកមតិនៅក្នុងសង្គមការយល់ឃើញរបស់ខ្ញុំអីខ្ញុំគិតថាខ្ញុំឆ្វេងខ្លាំងជាពិសេសការរិះគន់ទៅលើរដ្ឋាភិបាលរិះគន់ទៅលើអីផ្សេងៗនៅក្នុងសង្គមហ្នឹងគឺខ្ញុំឃើញគឺខ្ញុំមើលឃើញថាមកពីពេលហ្នឹងអ្វីដែលយើងទទួលបានហ្នឹងពេលខ្លះយើងជឿទៅលើការឃោសនាយើងជឿទៅលើការចាក់រកការលៀបពណ៌ការញុះញង់អីផ្សេងទៅដោយសារតែយើងនឹងអត់មានអា critical thinking ការគិតបែបវិភាគឲ្យវា logic នឹងគ្រប់គ្រាន់ដើម្បី analyze ឬក៏វិភាគបញ្ហាទាំងអស់នឹងថាតើវាសមហេតុផលឬក៏អត់ទេអញ្ចឹងបានន័យថាទោះបីជាយើងទទួលបានព័ត៌មានក៏ដោយបើសិនជាយើងអត់មានសមត្ថភាពនៅក្នុងការបែងចែកយើងអត់មានការគិតដ៏រឹងមាំរបស់ខ្លួនឯងទេគឺយើងខ្លាចជាបុគ្គលដែលគ្រោះថ្នាក់ព្រោះយើងងាយនឹងទទួលបានការបំភាន់ឬមួយក៏ការញុះញង់ការអូសទាញផ្សេងណាចឹងសរុបមកវិញមកគឺការបញ្ចប់ការសិក្សាការរៀនសូត្រជំនាញរឹងគឺសំខាន់ខ្លាំងមែនតើអញ្ចឹងខ្ញុំគិតថាខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែករំលែកជូនពុកម៉ែបងប្អូនទាំងអស់គ្នាតែប្រហែលជាអាចមានអីតិចតួចខ្លះទៀតបើសិនជាខ្ញុំនឹកឃើញចាំខ្ញុំនឹងបន្ថែមជូនពុកម៉ែបងប្អូនទាំងអស់គ្នានៅក្នុង comment ចឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាចម្លើយរបស់នាងខ្ញុំនេះអាចឆ្លើយតបទៅវិញទៅកាន់ពុកម៉ែបងប្អូនដែលគាត់តែងតែសួរនាងខ្ញុំកន្លងមកឬក៏ចង់ឲ្យនាងខ្ញុំចែករំលែកថាតើខ្ញុំបានឆ្លងកាត់អីអ្វីខ្លះឬមួយក៏មានធាតុចូលអ្វីខ្លះដែលធ្វើឲ្យនាងខ្ញុំคล้ายជានាងខ្ញុំសប្តាហ៍ថ្ងៃហ្នឹងអញ្ចឹងចម្លើយសរុបមកគឺបទពិសោធន៍ពីជីវិតបរិយាកាសនៃការធំធាត់បើខ្ញុំនិយាយពីបរិយាកាសនៃការធំធាត់នឹងមួយទៀតហ្នឹងគឺខ្ញុំឲ្យ credit ឬក៏អរគុណទៅកាន់ម៉ាក់ខ្ញុំដូចគ្នាដោយសារតាម៉ាក់ខ្ញុំគឺបង្រៀនខ្ញុំឲ្យខ្ញុំធ្វើអីមកខ្លួនឯងតាំងពីទូចចឹងខ្ញុំចាប់ផ្ដើមមានភាពម្ចាស់ការលើខ្លួនឯងនឹងចឹងខ្ញុំគិតថាអានឹងក៏ជាចំណុចរឹងមាំមួយដូចគ្នានៅពេលដែលគាត់បដ ாய் ឲ្យយើងធ្វើអីមួយទៅគឺអានឹងគឺវាមានទម្លាប់បានន័យថាយើងទម្លាប់មានទំនួលខុសត្រូវអញ្ចឹងនៅពេលដែលយើងត្រឡប់មានទំនួលខុសត្រូវហ៊ានធ្វើហ៊ានទទួលអីហ្នឹងអាហ្នឹងក៏ជាចំណុចរឹងមាំមួយដែលធ្វើឲ្យយើងកាន់តែប្រយ័ត្នហើយយើងកាន់តែយកចិត្តទុកដាក់នៅអ្វីដែលយើងបានធ្វើដូចគ្នាបានន័យថាយើងអត់ចេះតែធ្វើលំទេព្រោះរឿងទាំងអស់ហ្នឹងយើងធ្វើយើងត្រូវទទួលខុសត្រូវខ្លួនឯងយើងអត់មានខ្នងបង្អែកឬមួយក៏អត់មានអ្នកណាមក cover អីសម្រាប់យើងអញ្ចឹងទៅធ្វើឲ្យយើងហ្នឹងកាន់តែម៉ត់ចត់កាន់តែប្រកបបជាថារឿងដែលយើងបានធ្វើហ្នឹងគឺយើងត្រួតពិនិត្យហ្នឹងល្អិតល្អន់ហើយចឹងវីដេអូនេះមានប៉ុណ្ណឹងអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាមកដល់ចំណុចហ្នឹងកុំភ្លេច comment ប្រាប់ខ្ញុំវិញផងណាថាបានមើលដល់ចប់ហើយយល់យ៉ាងណាដែរក៏កុំភ្លេច comment ប្រាប់នឹងខ្ញុំវិញផងអរគុណខ្លាំងមែនតើដែលបានទស្សនាមកដល់ចំណុចនេះកុំភ្លេចចុច subscribe ហើយពួកយើងនឹងជួបគ្នាក្នុងវីដេអូក្រោយៗទៀតអរគុណជម្រាបលាបាយបាយ